អាអាអាឡើងស្អីម៉ែអីអានវ៉ៃត្រីត្រីស្រែច្រើនេះអំពៅយកទៅប្រឹកអានឹងនេះរត់ត្រីស្រែគេឲ្យម៉ែទុកនេះអានេះអ្នកមើលត្រីស្រែយកទៅសិនលើលើជិនយកទុកតោះប្រទេសទៅសិនអីគេអត់ចាក់ស្ដាមទៅទេយាយាលើកពើលើកយកទៅនោះឲ្យមីងយកប្រោះយ៉ាអីស្រោអូយមើលទៅបើចាយអីអីអីមេត្រែងប៉ុណ្ណាណាអីទៅខោណាមកក្នុងមកចាក់លើកក្រាញ់ងាប់បោះហើយនេះតាមមិនកាច់តាមមិនចាក់អោមិនយកទៅកាត់ទៅកាត់ទៅកាត់មិនយកទៅកាត់វ៉ាអាហ្នឹងនេះអាហ្នឹងណាស់ទេនេះមកណាអូអូមិនចង់តែនេះខ្លះទេបងបងហើយចាក់ចេញអស់អូអាធំងាប់ដែរហ្នឹងងាប់ដែរត្រីស្រែត្រីស្រែត្រីស្រែ